នគរបាលខាត់ខ្លួនអ្នកចម្រៀងបុតសីហានិងបាក់ពូកប្រព័ន្ធគ្រឿងញៀនខេត្តកំពង់ស្ពឺអ្នកចម្រៀងឈ្មោះបុតសីហាមានឈ្មោះបោះសំលេងថែមទាំងប្រឡងជាប់ចំណាត់ថ្នាក់លេខ1ផងនោះរួមជាមួយបាក់ពូកម្នាក់ទៀតត្រូវបានកំពុងនគរបាលស្រុកគងពិសីខាត់ខ្លួនជាមួយនឹងគ្រឿងញៀនមួយចំនួនក៏សាងសំណុំរឿងចាត់ការបន្ត។ ការឃាត់ខ្លួនអ្នកជំរៀងបុត្រសីហានឹងបាក់ពួកធ្វើឡើងការពីវេលាម៉ោង04:10នាទីរសៀលថ្ងៃទី12ខែកញ្ញាឆ្នាំ2023នៅចំណុចភូមិត្រាំខ្នះឃុំស្នំក្រពើស្រុកគងពិសីខេត្តកំពង់ស្ពឺ។នគរបាលស្រុកគងពិសីបានឲ្យដឹងថាកម្លាំងនគរបាលស្រុកគងពិសីបង្ក្រាបមុខសញ្ញាសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនបាន2អ្នក។ទី01ឈ្មោះឈុនវលិនភេទប្រុសអាយុ38ឆ្នាំមុខរបរមិនពិតប្រកប រស់នៅភូមិត្រាំខ្នាឃុំស្នំក្រពើស្រុកគងពិសីនៅទីសូន2ឈ្មោះបុត្រសីហាភេទប្រុសអាយុ25ឆ្នាំដែលគេស្គាល់ច្បាស់ថាជាអ្នកជំនាញប្រឡងជាប់លេខ1ក្នុងការប្រកួតទូរស័ព្ទល្បែង1រស់នៅភូមិព្រំលប់ឃុំភេរីមានជ័យស្រុកផ្សេងខេត្តកំពង់ស្ពឺនគរបាលស្រុកបាននិយាយបន្តទៀតថា នៅមុនពេលខាត់ខ្លួនក្រមជុនសង្ស័យបានគឺកំពុងនៅកោបារស្រុកលបាតតាមមូលដ្ឋានកពរប្រតិះខឿនជុនសង្ស័យទាំងពីរអ្នកមានការសង្ស័យស៊ូណោមឆែកឆេដហូតបានសម្ខ្សែក្រាមពោះឆ្លាសង្ស័យជាគ្រឿងញៀនចំនួន5កញ្ចប់ក្នុងនោះបីតូចនិងពីរមួយឈុំទូរស័ព្ទបីគ្រឿងរួមនឹងឧបករណ៍ប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀតនគរបាលបញ្ជាក់ថាបច្ចុប្បន្ននេះក្រមជុនសង្ស័យរួមជាមួយវត្ថុតាងការិយាល័យជំនាញកំពុងកសាងសំណុំរឿងຈັດការបន្តតាមផ្លូវច្បាប់